សួស្តីចានាងខ្ញុំថ្ងៃនេះគឺមកទិញទឹកចម្រោះចំណាយត្រឹមតែ100រៀលទេគឺនឹងទទួលបានទឹកចម្រោះដែលមានគុណភាពខ្ពស់នឹងតែម្ដងតែដូចជាមួយនឹងទឹកផ្សេងទឹកសុទ្ធផ្សេងទៀតដែរមិនស្ដាប់អត់ច្រឡំទេណាបងប្អូនតាម100រៀលបានទឹកសុទ្ធ1លីត្រការដែលខ្ញុំទៅទិញនេះគឺផ្លូវទៅជើងទឹកបងប្អូនគេមានលក់ទឹកហ្នឹងឯងហើយតិចទៀតណានាងខ្ញុំនឹងមានដាក់នៅមុខផ្ទះដែរហើយសម្រាប់បងប្អូនចង់ញ៉ាំទឹកសុទ្ធដែលមានគុណភាពល្អមិនប៉ះពាល់ដល់សុខភាពចំណាយតិចចំណេញច្រើនហើយទូចម្រោះនេះគឺផលិតឡើងដោយកូនខ្មែរសុទ្ធ100%ហើយបើនិយាយអំពីទឹកវិញគឺមានរសជាតិឆ្ងាញ់និយាយទៅគឺយើងស្រួលញ៉ាំមែនតើហើយមិនមែនត្រឹមតែខ្ញុំទេដែលទៅទិញសូម្បីតែបងស្រីដែលគាត់នៅម្ដុំផ្ទះគាត់ដែលគេមានលក់ទឹកចម្រោះហ្នឹងក៏គាត់ទៅទិញដែរគាត់ទិញជាប្រចាំចឹងឯងគាត់ដាក់ធុងធំធំទៅគាត់ដាក់ដូចជា1500គាត់ដាក់មកល្មមដែលគាត់ងាយស្រួលក្នុងការលើកណា1500បាន15លីត្រដែរមកល្មមតែម្ដងហើយចាំពេលដែលទូនឹងមកដល់ខ្ញុំនឹងរៀបរាប់លម្អិតអំពីអត្ថប្រយោជន៍ជាមួយនឹងទឹកនេះដែលយើងញ៉ាំទៅមិនប៉ះពាល់សុខភាពមិនមានមេរោគហើយញ៉ាំទៅសុវត្ថិភាពចំពោះខ្លួនយើងទៀតហើយចំណាយគឺតិចមែនតើអរគុណច្រើនចាំជួបគ្នានៅក្នុងវីដេអូក្រោយ។